មានតែយើងប៉ះក្រាជាប៉ះទៅត្រង់នៅក្នុងរន្ធត្រចៀកដោយមិនចាំបាច់អឺវះស្បែកត្រចៀកពីខាងក្រៅត្រូវការដេត្រូវការវះកាត់ឲ្យយើងបងស្មងខាងក្រៅដូចគ្រោះថ្នាក់ចរាចរណ៍យ៉ាងអត់ទេឥឡូវយើងគាត់បិទទូចមួយ ដូចជាតិចតិចនោះវារន់តូចស្រាប់ទៅហើយហើយវាទៅជាកណ្ដាលទៅទៀតអញ្ចឹងបច្ចេកទេសដែលជាបណ្ឌិតឯកទេសគាត់ព្យាបាលគាត់ប្រើម៉ាស៊ីនឬក៏ធ្វើយ៉ាងម៉េចដើម្បីអាចព្យាបាលរហូតដល់ជាកណ្ដាលបាននេះគឺជាសំណួរដ៏ល្អមួយវិធីសាស្ត្រដែលយើងបច្ចុប្បន្នគេកំពុងតែធ្វើការ update ហើយនឹងគេតាមពិតទៅការវះកាត់ត្រចៀកកណ្ដាលវាមានវិធីសាស្ត្រច្រើនទី1ខ្ញុំវិញនិយាយថាគេហៅ the classical technique គឺជាវិធីសាស្ត្រដែលគេវះកាត់ផ្នែកខាងក្រោយនៃត្រចៀកគេហៅ Michel Hoffman technique បើកចំហដើម្បីគេស្វានយកតំបន់រលាកនៃត្រចៀកខាងក្រៅខាងកណ្ដាលហើយគេប៉ះហើយគេដេរបិទមកវិញអាហ្នឹងគឺជាវិធីសាស្ត្របុរាណទី2ទៀតវិធីសាស្ត្រផ្នែកខាងមុខគេវះផ្នែកខាងមុខដូចគ្នាដើម្បីស្វានដូចគ្នាក៏តែផ្លូវនោះមានន័យថាយើងផ្លូវដើរទៅឆ្ងាយផ្លូវដើរទៅឆ្ងាយដើម្បីទៅផ្ទាល់ទៅជាកណ្ដាលចំពោះមកក្នុងរយៈទសវត្សរ៍នេះគេចាប់ដើមធ្វើការវាលុបសំខាន់អាចពីឆ្នាំ2000ឬ2000ជាងគេធ្វើការវាលុបដើម្បីបង្កើត technique វះកាត់តាមរន្ធត្រចៀកតែម្ដងគេហៅថា Transcanal Ear Endoscopic Surgery ឬគេហៅថា EASE TEAS Transcanal Endoscopic Ear Surgery គឺជា technique មួយដែលត្រូវធ្វើការវិជ្ជបណ្ឌិតផ្នែកវះកាត់ត្រូវការបំប៉នស្នាដៃបានល្អព្រោះជាងគឺកណ្ដាលរន្ធត្រចៀកទូចហើយយើងត្រូវប្រើឧបករណ៍2ឬក៏3ក្នុងនោះដើម្បីមើលវះកាត់ចំពោះតាមរន្ធត្រចៀកវាមានវិធីសាស្ត្រ2ដែលគេត្រូវប្រើទី1គេប្រើ microscope microscope មានន័យថាមានម៉ាស៊ីនមួយដើម្បីមីក្រូទស្សន៍ធំមួយដើម្បីពង្រីកប៉ុន្តែយើងអាចប្រើដៃពីរអានេះមានថាបុរាណបន្តិចទំនើបទាន់សម័យបន្តិចក៏ប៉ុន្តែដុកទ័រវីចង់និយាយចង់បរិយាយនៅពេលនេះវិធីសាស្ត្រដែលទំនើបហើយកំពុងតែជឿនលឿនគឺប្រើ endoscope ឆ្លុះតាមរន្ធត្រចៀកវះក្នុងត្រចៀកតែម្ដងមានន័យយើងអត់ដើរផ្លូវយើងអត់ដើរផ្លូវវងទេយើងដើរផ្លូវត្រង់តែម្ដងដើរផ្លូវត្រង់មានត្រង់ត្រង់ដើម្បីឲ្យត្រង់ទៅកន្លែងដែលជំងឺកំពុងមានមានតែយើងប៉ះក្រាជាប៉ះទៅត្រង់នៅក្នុងរន្ធត្រចៀកដោយមិនចាំបាច់វះស្បែកត្រចៀកពីខាងក្រៅត្រូវការដេត្រូវការវះកាត់ឲ្យយើងបងស្មងខាងក្រៅដូចគ្រោះថ្នាក់ចរាចរណ៍យ៉ាងអត់ទេឥឡូវយើងគាត់បិទទូចមួយ